ជំរាបសួរស្រីស្រស់ប្រុសស្អាតទាំងអស់គ្នាស្វាគមន៍ការវិលត្រឡប់មកវិញមកក្នុងមកកាន់ Channel YouTube របស់ខ្ញុំចំបាត់ជិនជុនហើយយើងនឹងសិក្សាអំពីក្បាច់គុណបុរាណខ្មែរយុទ្ធគុណខមបន្តទៅទៀតជាមួយគ្នា Welcome welcome to my channel YouTube Combo Warrior My name is Chin Chun Today we go about video part 45 and go on about techniques Kun Khmer martial art training អញ្ចឹងយើងទាំងអស់គ្នាឥឡូវត្រឡប់មកវិញហើយមកកាន់វីដេអូទី45ហើយតើវីដេអូទី45នឹងជួយបងប្អូនឲ្យរៀនអំពីតិចនិចស្នៀតបាច់គុណបុរាណខ្មែរយុទ្ធគុណខមអំពីខ្ញុំបាទនៅស្នៀតអ្វីបន្តទៀតសូមទៅទាំងអស់គ្នាទៅអង្ត្រូវីដេអូសិន Okay, bong phuon ning ok khnia. Alau ni yeung mo dol sniet video ti 45 yeung vel tolop mo dol sniet chungkung. Mo dol sniet chungkung wing hai, okay? Sniet chungkung. Na, mo dol sniet chungkung wing hai. Chou dol sniet baba baba hai. Okay, sniet ti 10 chap dam baba hai. Sniet chungkung. Alau ni mo dol sniet chungkung ti 10. Sniet chungkung ti 10. Sniet chungkung ti 9 ramlak bantich sniet chungkung ti 9 chmu tha aisai lia phnan tieng ban chat bantich lakana lia lia phnan na ni sniet chungkung ti 9 chos sniet chungkung ti 10 mien chmu ai sniet chungkung ti 10 chmu tha hanuman chran phnom hanuman chran phnom hanuman chran phnom mien 2 baep nong ka prae chungkung hanuman chran phnom baep ti 1 leuk laeng rap dak chos hai ច្រាន ជង្គង វាយ រុញ ទៅ មុខ វាយ រុញ ទៅ មុខ ណា វាយ រុញ ទៅ មុខ អូខេ នេះ គឺ ហនុមាន ច្រាន ភ្នំ បែប ទី 1 ចំណែក បែប ទី 2 ច្រាន ដូច គ្នា ប៉ុន្តែ លើក មក គឺ ច្រាន ទទឹង ច្រាន ទទឹង ជង្គង ណា ច្រាន ទទឹង អូខេ ច្រាន ជង្គង ទទឹង អូខេ អា លើក រាប ច្រាន តោ ទឹង ច្រាន តោ តឹង ណ៎ លើក មក ច្រាន វា តោ តឹង នេះ របៀប ទី 2 ប៉ុន្តែ នៅ ក្នុង វីដេអូ នេះ ខ្ញុំ បង្ហាញ បង ប្អូន ហើយ នឹង ធ្វើ ការ ហាត់ ជាមួយ គ្នា តែ របៀប ទី 1 ទេ របៀប ជង្គង ទី 1 ទេ គឺ លើក ឡើង ជង្គង ច្រាន តែ មុខ បញ្ឈរ ជង្គង មិនមែន ផ្ដេក ទេ ណា គឺ បញ្ឈរ ជង្គង ច្រាន តែ មុខ នេះ គឺ ជង្គង ទី 10 ឈ្មោះ ថា ហនុមាន ច្រាន ភ្នំ កុំ ឲ្យ ខាត់ ពេល យូរ យើង នឹង ទៅ ធ្វើ ជាមួយ គ្នា អូខេ តោះ គឺ ជង្គង ទី 10 ហនុមាន ច្រាន ភ្នំ បងប្អូន មក ឃើញ តម្រង វា ហើយ អូខេ ខ្ញុំ ចង់ ប្រាប់ បងប្អូន មួយ បងប្អូន មក ខមមិន សួរ ខ្ញុំ ថា ធ្វើ យ៉ាង ម៉េច ឲ្យ ចំហ យើង រឹង មាំ
ពេលដែលយើងប្រើស្និតនៅពេលប្រើស្និតជំហរពិបាកនឹងរឹងមាំណាស់វាគឺជារឿងធម្មតាប៉ុន្តែនៅពេលដែលយើងប្រើជំហរល្អជំហរត្រឹមត្រូវយូរយូរទៅដងខ្លួនយើងវានឹងខុនត្រូលខ្លួនឯងនៅពេលដែលបងប្អូនហាត់ច្រើនដងខ្លួនយើងវានឹងគ្រប់គ្រងខ្លួនឯងណាតែបើបងប្អូនហាត់តិចគឺដងខ្លួនយើងវាមិនអាច ស្วมជាមួយនឹងការគ្រប់គ្រងខ្លួនឯងទេដូច្នេះចាំបាច់ត្រូវហាត់ច្រើនចង់រឹងមាំប្រើជំហរឈររឹងល្អមាំល្អច្បាស់គឺត្រូវហាត់ឲ្យច្រើនអូខេជំហរដែលរឹងដែលត្រូវតាមរបៀបរបស់វាគឺយើងឈរទុកចន្លោះកណ្ដាលនេះចន្លោះកណ្ដាលនេះប៉ិនស្មារបស់ខាងយើងណាយើងបែរតាណាក៏ដោយ ຖືមិនក៏ដោយឈរយ៉ាងមិនក៏ដោយយើងត្រូវទប់ឲ្យជំហរវានឹងទប់ឲ្យជំហរនឹងຖືមិនទប់ប្រឡោះកដាលជីវៀងឈរລະບຽບនេះគឺវាអាចនឹងដួលវាងាយនឹងដួលណាវាទប់អត់ជាប់ទេជីវៀងឈូឈរឈររបៀបនេះគឺវានៅក្នុងខ្សែបន្ទាត់តែមួយបើក្នុងខ្សែបន្ទាត់តែមួយលើកលែងតែឈរລະບຽບនេះបានអាចឈរនឹងតែបើឈររបៀបនេះនៅក្នុងខ្សែបន្ទាត់តែមួយគឺມັນនឹងទេប៉ុន្តែ បើឈររបៀបនេះនៅក្នុងខ្សែបន្ទាត់2ខ្សែបន្ទាត់ទី1នោះយើងនឹងឈររឹងឈរបានរឹងដំបូងវារៀងឃ្លៀងឃ្លោងបន្តិចប៉ុន្តែហាត់យូរយូរទៅវានឹងខនត្រូលខ្លួនយើងដងខ្លួនយើងនឹងខនត្រូលអវយវៈនឹងទម្ងន់របស់យើងបានល្អជាមិនខានតែបើហាត់តិចអានឹងខ្ញុំអត់ដឹងទេអត់ទុកខុសត្រូវទេណាអូខេយល់ទេកន្លែងហ្នឹង โอเคបងប្អូនទាំងអស់គ្នានេះគឺជាជង្គង់ទី10ហនុមានច្រានភ្នំរំលឹកម្ដងទៀតហនុមានច្រានភ្នំមាន2ប្រភេទមានច្រានបញ្ឈរហើយនឹងមានច្រានប្រេកបើបងប្អូនឆ្លាតបងប្អូនជាតាហាត់ទាំង2ប៉ុន្តែក្នុងវីដេអូនេះខ្ញុំបង្ហាញនិងបង្ហាត់ជាមួយបងប្អូនតែ ជង្គង់ប្រភេទទី1ទេគឺច្រានបញ្ឈរអូខេអាវុធអាវុធនៅទីនេះដែរនេះនៅកន្លែងនេះដែរចង់ជង្គង់មកបាទរហូតដល់ត្រឹមនេះអាវុធរបស់វាត្រឹមកជើងអីណាអត់រាប់បញ្ចូលអត់រាប់បញ្ចូលអាអានេះអបជើងនេះអត់រាប់បញ្ចូលអាអបជើងនេះ រាប់តែត្រឹមកជើងមកជង្គង់ទេណារាប់តែត្រឹមកជើងមកជង្គង់ទេនេះគឺជាអាវុធរបស់វាគោដៅទី1នៅកន្លែងនេះអាកន្លែងនេះអាចឹងដងអង្បត់នេះគោដៅទី1ចឹងដងអង្បត់នេះបំហូតមកហ្នឹងហើយនេះគោដៅទី1អូខេគោដៅទី1ទៅលើហ្នឹងគោដៅទី2
ខ្ញុំបាទអរគុណច្រើនសម្រាប់ការតាមដានការរងចាំហើយខ្ញុំយឺតខ្ញុំកុំព្យូទ័រខូចកាមេរ៉ាម្ដងខូចម្ដងកុំព្យូទ័រខូចអូខេឥឡូវយើងបានបន្តវីដេអូតទៅទៀតហើយណាកុំបារម្ភខ្ញុំនឹងនៅតែជួយបងប្អូនតាមទៀតក្នុងការហាត់បាច់គុនបារម្ភខ្មែរបន្តទៅទៀតអូខេវីដេអូនេះវីដេអូទី45បានចប់ហើយខ្ញុំបាទជញ្ជូនសូមគោរពជម្រាបលាបងប្អូនទាំងអស់គ្នាបាទ